ប្រភេទបាច់ផ្កានៅក្នុងស៊ុមដែលខ្ញុំកំពុងតែកាន់នឹងដៃនេះគឺជាកាដូដែលខ្ញុំបានធ្វើឡើងក្នុងការ surprise ពួកគាត់ទាំងពីរមុនឱកាសបុណ្យអុំទូករបស់យើងនឹងខិតជិតចូលមកដល់ទោះជាធ្វើជូនពួកគាត់មែនប៉ុន្តែខ្ញុំក៏អត់ឲ្យខាតទេចាំខ្ញុំមកបង្ហាញពីរបៀបនៃការធ្វើទៅកាន់អ្នកទាំងអស់គ្នាដែរព្រោះថាខេងលោអ្នកទាំងអស់គ្នាចង់ធ្វើកាដូបែបហ្នឹងជូនណាគេដែរអញ្ចឹងណានៅក្នុងស៊ុមមិញមាន4 5ប្រភេទដែរប៉ុន្តែខ្ញុំមកបង្ហាញពីរបៀបនៃការធ្វើផ្កាមួយនេះសិនផ្កានេះអ្នកទាំងអស់គ្នាចង់ធ្វើពណ៌អីក៏បានដែរព្រោះខ្ញុំបាន search មើលហើយផ្កាពិតរបស់គេគឺមានច្រើនពណ៌មែនហើយសិតតែស្អាតស្អាតអញ្ចឹងក្នុងការធ្វើផ្កានេះអ្នកទាំងអស់គ្នាបត់ខ្ញុំអញ្ចឹងឲ្យបានចំនួន8សិនមកហើយបើបដូលវាវិញយើងប្រើលួសកាំញ៉ៃពណ៌សរុំជាមួយនឹងលួសតងផ្កាបន្ទាប់ពីរុំបានហើយយើងបិទវាឲ្យចេញជាវងចឹងមកប៉ុន្តែមកល្មមទៅកុំឲ្យធំពេកចឹងណាលួសពណ៌លឿងនេះក៏យើងរុំមើលទៅតាមទំហំលួសពណ៌សដែលយើងបានបិទមិញដែរយើងរុំធ្វើម៉េចកុំឲ្យវាធំជាងលួសពណ៌សនេះបន្ទាប់មកយើងបិទទាំងពីរនឹងភ្ជាប់គ្នាការបិទស្រទាប់ផ្កានេះខ្ញុំធ្វើពីរស្រទាប់អញ្ចឹងស្រទាប់ខាងលើយើងដាក់4ស្រទាប់ខាងក្រោមក៏យើងដាក់4ដែរតែស្រទាប់ខាងក្រោមហ្នឹងយើងកុំបិទវាឲ្យហួសមកក្រៅជាងស្រទាប់ខាងលើពេកការ lavender ខ្នាតយក្សនេះខ្ញុំកាត់លួសប្រវែង6សង់ទីម៉ែត្រហើយបាតងវាវិញដើម្បីឲ្យវាធំងាយស្រួលក្នុងការបិទយើងយកលួសកាំញ៉ៃមករុំអញ្ចឹងមកហើយបន្ទាប់មកយើងយកលួសដែលយើងបានកាត់មិញហ្នឹងបត់វាជាពីរហើយពុតវារាងកោងកោងអញ្ចឹងតិចមកហើយចាំបិទវាភ្ជាប់ជាមួយនឹងតងផ្កាមួយមុខទៀតនេះគឺជាផ្កាទូលីបអញ្ចឹងរបៀបបត់ស្រទាប់ផ្កាទូលីបរបស់ខ្ញុំអ្នកទាំងអស់គ្នាអាចមើលតាមនឹងបានគឺយើងធ្វើបែបងាយងាយស្រួលស្រួលទេប៉ុន្តែបើអ្នកទាំងអស់គ្នាមានរបៀបណាដែលងាយហើយធ្វើចេញមកស្អាតជាងនឹងទៀតកុំភ្លេចប្រាប់ខ្ញុំផងផ្កាទូលីបមួយខ្ញុំធ្វើ6ស្រទាប់អញ្ចឹងអ្នកទាំងអស់គ្នាបត់ឲ្យបានចំនួន6ស្រទាប់ដែរមកប៉ុន្តែស្រទាប់ដែលយើងដាក់នៅខាងក្នុងយើងធ្វើវាឲ្យរាងតូចតូចជាងស្រទាប់ណាដែលយើងត្រូវដាក់នៅខាងក្រៅមកដើម្បីពេលដែលយើងបិទចូលគ្នាទៅស្រទាប់ដែលនៅខាងក្រៅហ្នឹងវាអត់ទាបជាងអាស្រទាប់ខាងក្នុងទេមើលទៅវាស្មើឬក៏អាចលើតិចតួចក៏ស្អាតដែរតងវាវិញយើងមិនបាច់រុំវាវែងពេកក៏បានដែរព្រោះផ្កាទូលីបនេះនៅខាងក្រោមគេអញ្ចឹងគង់តែកប់បាត់តែទេចុងក្រោយនេះខ្ញុំធ្វើជាប្រភេទផ្កាតូចតូចយើងងាយស្រួលក្នុងការដាក់នៅកន្លែងណាដែលនៅសល់ចន្លោះអញ្ចឹងណាហើយណាមួយផ្កាតូចតូចអញ្ចឹងវាជួយលើកសម្រស់ផ្កាយើងទៅមូលនឹងមិនណយទេអ្នកទាំងអស់គ្នាហើយរបៀបធ្វើស្រួលទេអ្នកទាំងអស់គ្នាធ្លាប់ឃើញណាគឺយើងត្រូវការអីក៏បានដែរឲ្យតែមូលអាឡងយើងស្រួលហូតកាមញ៉ៃចេញចង់បានប៉ុន្មានស្រទាប់រុំវាប៉ុណ្ណឹងជុំមកប៉ុន្តែខ្ញុំយកតែ5ស្រទាប់ទេហើយផ្កាខ្លះខ្ញុំដាក់បដូលពណ៌លឿងជាលួសកាមញ៉ៃផ្កាខ្លះខ្ញុំប្រើជាក្រមកាំថ្ងៃនេះអត់សូវពិបាកទេព្រោះចង់បានអីប្រាប់តែបងទៅដោយសារតែបងជាជាងឈើស្រាប់ដូចសុំនេះអញ្ចឹងខ្ញុំគ្រាន់តែប្រាប់គាត់ថាខ្ញុំចង់បានមិនមិនអញ្ចឹងទៅគាត់ធ្វើឲ្យភ្លាមហ្មងហើយសុំនេះវាជាឈើអញ្ចឹងខ្ញុំលាបពណ៌សនៅខាងក្រៅដើម្បីឲ្យវាឆ្លោះជាមួយនឹងផ្ការបស់ខ្ញុំដែរជាប្រភេទផ្កាពណ៌ផ្ទៃមេឃពណ៌ខៀវអញ្ចឹងព្រោះថាពណ៌នេះឆ្លោះមែនតែនជាមួយនឹងពណ៌សអ្នកទាំងអស់គ្នាការរៀបផ្កាចូលទៅក្នុងស៊ុមគឺទៅតាមការស្រឡាញ់និងការចូលចិត្តរបស់យើងយើងចង់បានមិនយើងរៀបតាមនឹងមកអញ្ចឹងខ្ញុំអត់លម្អិតទេធ្វើឲ្យខ្ញុំយកទៅជូនគាត់ដល់ហាងហ្មងហើយគាត់ស្រឡាញ់ទាំងពីរប៉ុន្តែខកបន្តិចស្រឡាញ់ពណ៌ផ្ទុយគ្នាប៉ុន្តែអត់អាចដូរគ្នាបានព្រោះខ្ញុំបានដាក់ឈ្មោះនៅលើនឹងហើយហើយ GM Boy Star និង GM Girl Star ហាងគាត់គឺជាហាងលក់សម្លៀកបំពាក់និងសម្ភារៈផ្សេងៗជាច្រើនទៀតដូចជាកាបូបកាតាបនាឡិកាស្បែកជើងនិងសម្ភារៈប្រើប្រាស់ផ្សេងផ្សេងទៀតសិតតែជាអីវ៉ាន់ trending ហ្មងហើយមិនមែនមានតែអីវ៉ាន់ប្រុសទេអីវ៉ាន់មនុស្សស្រីក៏ច្រើនសម្បូរបែបដែរអ្នកទាំងអស់គ្នាហើយសម្រាប់ទីតាំងហាងវិញបើយើងជិះពីផ្សារកំពង់ក្ដីមកខាងលិចផ្សារប្រហែលជា500ម៉ែត្រយើងនឹងឃើញវងមូលជាក្រែងនៅខាងឆ្វេងដៃហើយ GM Boy Star គឺនៅទល់មុខនឹងវងមូលនឹងហ្មងអ្នកទាំងអស់គ្នាបើយើងមកពីសៀមរាបហាងគាត់នៅខាងឆ្វេងដៃវិញណាហើយនេះគឺជា TikTok និង Facebook របស់ GM Boy Star អ្នកទាំងអស់គ្នាអាចតាក់ទងតាមនឹងបានអញ្ចឹងខ្ញុំមានតែប៉ុណ្្នេះទេចាំជួបគ្នានៅវីដេអូក្រោយអរគុណ។